ត្រូវមានសុបិនពិភពលោកនេះគឺជាកម្មសិទ្ធិរបស់ជនណាដែលមានក្តីសុបិនលោកគីមវូឈុងគឺជាជនដែលមានសុបិនដ៏ធំធេងបំផុតដែលបានជំរុញឲ្យគាត់ចេះស្រមើស្រមៃនិងមានមហិច្ឆតាយ៉ាងខ្លាំងក្លាហើយវាក៏បានជំរុញឲ្យគាត់ខិតខំប្រឹងប្រែងនិងធ្វើពលីកម្មគ្រប់បែបយ៉ាងដើម្បីសម្រេចសុបិននោះលោកគីមវូឈុងបានថ្លែងថាខ្ញុំគឺជាក្មេងកំព្រានិងទុរគតកាលគ្រាដែលខ្ញុំនៅសាលាប៉ុន្តែមិនមែនមានតែខ្ញុំម្នាក់ទេដែលជាទឹកតាំងក្នុងគ្រានោះមានក្មេងៗផ្សេងទៀតជាច្រើនដែលបានស្ថិតនៅក្នុងស្ថានភាពដូចខ្ញុំកាលពីជាង30ឆ្នាំមុនផលទុនរបស់ប្រជាជនកូរ៉េម្នាក់មានប្រមាណជាអតិបរមា70ដុល្លារចំណែកផលទុនក្នុងពេលនេះបានកើនឡើងដល់ 7,000 ដុល្លារគឺខុសគ្នា100ដងឯណោះដូច្នេះគេអាចស្រមៃឃើញអំពីស្ថានភាពគ្រានោះថាវារងទុកលំបាកយ៉ាងណាពិតណាស់ហើយនៅពេលនេះគេក៏នៅតែឃើញមានជនក្រីក្រខ្លះដែរប៉ុន្តែក្នុងពេលនោះប្រទេសកូរ៉េទើបស្ងប់សង្គ្រាមដូច្នេះសេចក្តីក្រលំបាកនិងទុក្ខវេទនាបានកើតមាននៅគ្រប់ទីកន្លែងកាលនោះគ្រួសាររបស់ខ្ញុំរស់នៅក្នុងសង្កាត់ឈុងឈុំក្នុងទីក្រុងសេអ៊ូលខ្ញុំត្រូវដើរយ៉ាងតិច2ម៉ោងទើបទៅដល់សាលារៀនយុនសេដែលមានចម្ងាយប្រហែលជា10គីឡូម៉ែត្រខ្ញុំចាំយ៉ាងច្បាស់ថាខ្ញុំគ្មានប្រាក់សូម្បីតែ1សេននៅក្នុងកាបប៉ុន្តែខ្ញុំមានសុបិនច្រើនរាប់មិនអស់ក្នុងខួរក្បាលខ្ញុំមិនភ្លេចពីរសជាតិនៃអារម្មណ៍ដ៏រំភើបដែលបានកើតមាននៅក្នុងបេះដូងរបស់ខ្ញុំនោះទេគឺនៅពេលដែលខ្ញុំចាក់ចេញពីបណ្ណាល័យក្នុងសាលារៀនត្រឡប់មកផ្ទះវិញខ្ញុំដើរសម្លឹងមើលមេឃនៅតាមដងផ្លូវខ្ញុំមានអារម្មណ៍រំភើបប្រញាប់ញរហៈបីដូចជាពិភពលោកទាំងមូលគឺជាកម្មសិទ្ធិរបស់ខ្ញុំដែលខ្ញុំអាចលើកដៃអបផែនដីទាំងមូលនេះបានខ្ញុំដើរបណ្ដើរគិតបណ្ដើរខ្ញុំគិតថាគ្មានអ្វីដែលខ្ញុំមិនអាចធ្វើបាននោះទេគ្មាននរណាម្នាក់អាចហាមឃាត់ខ្ញុំបាននោះទេគ្មានអ្វីមួយរារាំងខ្ញុំជាប់នោះទេខ្ញុំនៅក្មេងខ្ញុំមានធម៌ពលពេញប្រាណខ្ញុំមានសេចក្តីក្លាហានខ្ញុំមានកត្តាជំរុញចិត្តគ្រប់គ្រាន់ខ្ញុំអាចធ្វើបានគ្រាន់តែគិតដល់ចំណុចនេះខ្ញុំហាក់បីដូចជាមានធម៌ពលអ្វីម្យ៉ាងចូលមកសន្ធឹកក្នុងខ្លួនធ្វើឲ្យខ្ញុំមានភាពឃ្លាវក្លាស្វាហាប់យ៉ាងខ្លាំង
បាននិយាយអំពីសេរីភាពទាំងឡាយដែលយុវវ័យរបស់យើងបានផ្ដល់ឲ្យគឺសេរីភាពតែមួយគត់ក្នុងការសុបិនមានសារៈសំខាន់ជាងគេជនណាដែលមានសុបិនជននោះត្រូវបានធានាថាមិនអាចក្របានឡើយជនណាចេះសុបិនជននោះមិនចេះក្រឡើយពីព្រោះថាសុបិនគឺជាប្រភពនៃទ្រព្យសម្បត្តិពិតរបស់ពួកគេជនណាមានសុបិនជននោះគឺមានទ្រព្យស្រេចទៅហើយយុវភាពគឺជាឆាកជីវិតមួយដែលមនុស្សគ្រប់គ្នាយុវភាពគឺជាឆាកជីវិតមួយដែលមានគ្រប់គ្នាហើយវាគឺជាពេលវេលាដ៏អស្ចារ្យបំផុតក្នុងការបង្កើតសុបិនទោះជាយើងមានឋានៈជាជនក្រីក្រយ៉ាងណាក៏ដោយក៏យើងមិនត្រូវច្រណែននឹងអ្នកដទៃនោះដែរពីព្រោះថាយើងមានឱកាសដូចគ្នាក្នុងការបង្កើតក្តីសុបិនឡើងទៅគ្រានោះសុបិនមានអំណាចខ្លាំងក្លាអស្ចារ្យដែលអាចកែប្រែវាសនាពិភពលោកបានខ្ញុំហ៊ានផ្ដល់ថាជនណាដែលត្រូវបានគេកត់ត្រាចូលលោកក្នុងសៀវភៅសកលលោកសុទ្ធសឹងតែជាយុវភាពរបស់ខ្លួនពោពេញទៅដោយសុបិនដ៏ធំធេងក្នុងបេះដូងយ៉ាងពិតប្រាកដសហរដ្ឋអាមេរិកជាប្រទេសមហាអំណាចដែលទើបតែមានសាវតារបស់ខ្លួនប្រមាណជាង200ឆ្នាំប៉ុណ្ណោះប៉ុន្តែនៅបច្ចុប្បន្ននេះគេកំពុងសរសេរកត់ត្រាសហរដ្ឋអាមេរិកចូលទៅក្នុងសាវតារបស់ពិភពលោកលទ្ធផលដ៏អស្ចារ្យនេះគឺថាកើតមកពីការមានក្តីសុបិនដ៏អស្ចារ្យរបស់ជនជាតិអាមេរិកអ្នកត្រុសត្រៃផ្លូវសុបិននេះគឺជាមហិច្ឆតាដែលជំរុញអ្នកដឹកនាំអាមេរិកវាតទីពង្រីកផែនដីរបស់ខ្លួនរហូតមានការរីកចម្រើនដូចនេះប៉ុន្តែបច្ចុប្បន្ននេះខ្ញុំតែងតែឮជារឿយៗថាយុវជនរកកលចង់លែងមានសុបិននៅអនាគតទៀតហើយពួកគេគិតតែផ្ដោតអារម្មណ៍មកលើពេលនេះពួកគេចង់ធ្វើអ្វីៗសម្រាប់តែពេលនេះបើដូច្នោះមែនវាគ្មានអ្វីដែលយើងត្រូវស្ងាច់សរសើរជាងនេះទៅទៀតទេខ្ញុំហ៊ាននិយាយថាពួកគេមិនអាចធ្វើអ្វីឲ្យមានការរីកចម្រើនជាងនេះទៀតទេពួកគេមានតែការអន់ថយប៉ុណ្ណោះហើយវាមិនមែនជាការអន់ថយសម្រាប់តែបុគ្គលខ្លួនឯងប៉ុណ្ណោះទេគឺវានាំឲ្យអន់ថយដល់ប្រទេសជាតិទាំងមូលតែម្ដងសុបិនគឺជាស្ថាបត្យកម្មសុបិនគឺជាស្ថាបត្យករនៃមនុស្សម្នាក់ម្នាក់សុបិនគឺជាអ្នកអប់រំនិងបង្កើតឥរិយាបថរបស់មនុស្សសុបិនគឺជាអ្នកកែច្នៃរចនាចតយារបស់មនុស្សសុបិនគឺជាអ្នកបង្កើតគ្រប់គ្រងនិងត្រួតត្រាចរិតលក្ខណៈនៃកិច្ចការរបស់មនុស្សសុបិនគឺជាអ្នកបង្កើតជោគវាសនារបស់មនុស្សសុបិនគឺជាចង្កូតនៃនាវាវាមានរូបរាងតូចល្អិតរហូតដ
ដល់ទៅមើលមិនឃើញផងតែវាមានអំណាចមហិច្ឆតាអាចកាច់ចង្កូតនាវាដ៏ធំឲ្យត្រង់ទៅតាមទិសដៅកំណត់បានជីវិតដែលគ្មានសុបិនប្រៀបដូចជាកំទេចសំរាមដែលហោះហើររសាត់ឥតទិសដៅវាហើរទៅតាមខ្យល់បក់ជនណាដែលរស់នៅដោយអត់មានសុបិនជននោះមិនអាចចំណាំទិសដៅដែលត្រូវទៅបានទេគេច្បាស់ជាមានអារម្មណ៍រវើរវាយវង្វេងវង្វាន់តែតែលតោហើយបណ្ដោយខ្លួនឲ្យទៅតាមយថាកម្មមិនខានជនណាដែលមានសុបិនអាក្រក់ជននោះនឹងឈានទៅរកភាពអន់ខ្សោយជាងជនដែលគ្មានសុបិនជនណាមានសុបិនប្រាថ្នាចង់បានសេចក្តីសំណុកសុខស្រួលផ្ទាល់ខ្លួនក្នុងបច្ចុប្បន្នជននោះគួរឲ្យអាណិតជាងជនដែលមិនប្រាថ្នាអ្វីសោះពីព្រោះថាជននោះមិនបានស្គាល់រសជាតិដ៏ឈ្ងុយឆ្ងាញ់នៃសុបិននាអនាគតបើដូច្នោះមែនជនដែលមានសុបិនត្រូវរក្សាសុបិននោះនៅចំពោះមុខរបស់អ្នកជានិច្ចពីព្រោះសុបិនវាអាចដឹកនាំនៃវាជីវិតឆ្ពោះទៅកាន់គោលដៅត្រើយខ្ញុំមានសុបិននៅពេលដែលខ្ញុំចាប់ផ្ដើមបង្កើតក្រុមហ៊ុន Devo Industry Company គឺខ្ញុំប្រាថ្នាចង់ជួយអភិវឌ្ឍប្រទេសជាតិតាមរយៈសកម្មភាពអាជីវកម្មហើយខ្ញុំបានចាប់ផ្ដើមបង្កើតអាជីវកម្មនោះឡើងដោយមានប្រាក់ធ្វើដើមទុនត្រឹមតែ10,000 ដុល្លារប៉ុណ្ណោះដោយធ្វើវានៅក្នុងបន្ទប់4ជ្រុងតូចងឹតសុបត្រប់មួយដែលខ្ញុំបានជួលគេនៅជ្រុងអាគារប៉ុន្តែខ្ញុំស្រមៃចង់មានអាគារធំប៉ុនផែដីនិងមានកម្ពស់ស្កឹមស្កៃស្មើមេឃឯណោះក្តីសុបិននេះបានក្លាយទៅជាការពិតក្នុងគ្រាដែលសហគ្រាសមានសកម្មភាពរីកចម្រើនខ្លាំងក្រោយពីចាប់ផ្ដើមដំណើរការបានរយៈពេល10ឆ្នាំគឺខ្ញុំមានអគារមួយធំខ្ពស់ស្កឹមស្កៃជាងគេបង្អស់នៅប្រទេសកូរ៉េនោះគឺអគារមជ្ឈមណ្ឌល Devo ប៉ុន្តែនៅពេលនោះខ្ញុំមានការខ្លាចញញើតនិងបារម្ភក្នុងការសាងសង់អគារនោះខ្លាំងណាស់ដោយខ្ញុំបានពិចារណាថាវាប្រសើរជាងដោយខ្ញុំបានពិចារណាថាវាល្អប្រសើរជាងបើសិនខ្ញុំយកប្រាក់សម្រាប់សាងសង់អគារនេះទៅវិនិយោគក្នុងវិស័យផលិតកម្មដែលអាចទទួលផលចំណេញភ្លាមៗម្យ៉ាងវិញទៀតខ្ញុំមានការបារម្ភខ្លាចក្រែងគេចោទប្រកាន់ថាសហគ្រាស Devo មានគំនិតចង់កេងទាញយកប្រាក់ចំណេញពីការឡើងថ្លៃនៃតម្លៃអចលនទ្រព្យវត្ថុប៉ុន្តែខ្ញុំដូរគំនិតដោយខ្ញុំប្រកាសថាខ្ញុំបង្កើតសហគ្រាស Devo Center យ៉ាងធំនេះឡើងគឺដើម្បីបំពេញទៅតាមតម្រូវការនៃការកើនឡើងនៃចំនួនបុគ្គលិករបស់ក្រុមហ៊ុន Devo ក្នុងរយៈពេល5ឆ្នាំខាងមុខដែលបុគ្គលិកក្រុមហ៊ុន Devo
នឹងកើនចំនួនជាង 110,000 នាក់អាចនឹងត្រូវការគាធំបែបនេះដល់ទៅ3ដងឯណោះនៅពេលមុនខ្ញុំមានសុបិនបង្កើតអ្វីមួយដែលមានគុណភាពល្អឥតខ្ចោះហើយមកដល់ពេលនេះខ្ញុំបានបង្កើតសមិទ្ធផលជាច្រើនក្នុងលោកខ្ញុំបានបង្កើតកំពង់ផែធំបំផុតនៅលើការដ្ឋានសំណង់ Nivea Devo នៅលើកោះអុកពូខ្ញុំបានបង្កើតរោងចក្រសម្លៀកបំពាក់ធំជាងគេនៅពូសានខ្ញុំបាននាំសម្លៀកបំពាក់ចេញទៅលក់នៅបរទេសច្រើនបំផុតប៉ុន្តែមានរឿងមួយដែលខ្ញុំធ្វើមិនទាន់បាននោះគឺការបង្កើតវត្ថុអ្វីមួយដែលល្អឥតខ្ចោះនៅក្នុងលោកនេះខ្ញុំមានការឆ្លក់បង្វែងយ៉ាងខ្លាំងចំពោះសុបិនខ្ញុំមានសុបិនជាច្រើនដោយមិនចំពោះវត្ថុអ្វីមួយពិតប្រាកដនោះទេមិនថាជាវត្ថុអ្វីក៏ដោយឲ្យតែខ្ញុំជឿឲ្យតែជាវត្ថុល្អបំផុតក្នុងលោកហើយដែលអាចផ្ដល់គេឈ្មោះមកដល់ខ្ញុំបានលូវាសុទ្ធតែជាសុបិនដែលស្ថិតនៅក្នុងដួងចិត្តខ្ញុំជានិច្ចហើយទោះជាវាពិបាកក្នុងការធ្វើឲ្យសម្រេចបាននៅពេលដ៏ខ្លីខាងមុខក៏ខ្ញុំនឹងផ្ទេរបេសកកម្មទៅឲ្យអ្នកទទួលតំណែងណាម្នាក់ដែលមានសមត្ថភាពនិងគុណសម្បត្តិពិសេសដើម្បីសម្រេចសុបិននោះឲ្យទាល់តែបានសុបិនធំនិងសំខាន់បំផុតក្នុងឆាកជីវិតរបស់ខ្ញុំគឺចង់ឲ្យមនុស្សម្នារក្សាទុកនូវអនុស្សាវរីយ៍របស់ខ្ញុំក្នុងឋានៈជាអ្នកជំនួញដែលមានកិត្តិយសនិងសេចក្តីថ្លៃថ្នូរគួរឲ្យគោរពម្នាក់ខ្ញុំមិនចង់បានគេឈ្មោះដោយសារតែមានទ្រព្យសម្បត្តិច្រើននៅក្នុងជីវិតនោះទេតែខ្ញុំត្រូវការគេឈ្មោះដោយសារតែខ្ញុំមានគុណសម្បត្តិច្រើននៅក្នុងសង្គមទំលៀមទម្លាប់ប្រពៃណីរបស់ប្រជាជនកូរ៉េកាលពីជាង30ឆ្នាំគេមិនឲ្យតម្លៃនិងគោរពចំពោះពួកនាយទុនឬអ្នកជំនួញទេដោយហេតុថាអ្នកជំនួញតែងតែមើលងាយនិងរើសអើងចំពោះអ្នកវណ្ណៈទាបដូច្នេះពួកគេមិនចង់រាប់អានអ្នកជំនួញដែរម្យ៉ាងទៀតពួកគេមានជំនឿទៅលើទស្សនៈកុងហ្វុយស៊ីយុសដោយឲ្យសារសំខាន់ទៅលើឋានៈសង្គមដូចជាអ្នកចេះដឹងនិងកសិករជាងពាណិជ្ជករមួយវិញទៀតកាលពីដើមបន្ទាប់ពីសង្គ្រាមរួចមានអ្នករកស៊ីមួយចំនួនភាគច្រើនមិនគិតគូរយកចិត្តទុកដាក់អំពីសុខទុក្ខក្នុងជីវភាពរស់នៅរបស់ប្រជាជនទូទៅនោះទេពួកគេគិតតែធ្វើយ៉ាងណាប្រើគ្រប់មធ្យោបាយប្រមូលប្រាក់ឲ្យបានច្រើនដោយមិនខ្វល់ពីការប៉ះដោយមិនខ្វល់ពីការប៉ះពាល់អ្វីឡើយពួកគេតែងសំអាងថាមានលុយគឺមានអំណាចដូច្នេះទៅគេគិតតែពីការកសាងទ្រព្យតខ្លួនជាជាងកសាងគុណសម្បត្តិក្នុងសង្គមនេះហើយជាហេតុដែលនាំឲ្យប្រជាជនមិនគោរពលើការលើកដំកើងតម្លៃកិត្តិយសអ្នកជំនួញស្មារតីសាស្ត្រាចារ្យឬ
សិល្បករអាស្រ័យដូចនេះហើយទៅខ្ញុំមានសុបិនប្រាថ្នាចង់ឲ្យគេនឹកឃើញដល់ខ្ញុំក្នុងឋានៈជាអ្នករកស៊ីប្រកបដោយក្រមសីលធម៌ក្នុងវិជ្ជាជីវៈហើយសុបិនចុងក្រោយគឺខ្ញុំចង់កសាងសង្គមមួយដែលផ្លាស់ប្ដូរផ្នត់គំនិតឲ្យមានការគោរពឲ្យតម្លៃដល់ពួកសហគ្រិនខ្ញុំនឹងបន្តបេសកកម្មរបស់ខ្ញុំរហូតតរតើសុបិនខ្លាយជាការពិតគេមិនដែលឃើញមានយុវជនណាគ្មានសុបិនហើយអាចកសាងសមិទ្ធផលធំដុំអ្វីឡើយពិភពលោកនេះគាត់ត្រាទុកចំពោះតែជនណាមានសុបិនហើយខិតខំប្រឹងប្រែងកសាងស្នាដៃប៉ុណ្ណោះហើយប្រកុលសិទ្ធនៃការគ្រប់គ្រងពិភពលោកនេះមកឲ្យអ្នកដែលមានសុបិនប៉ុណ្ណោះពិភពលោកនេះគឺជាកម្មសិទ្ធិរបស់អ្នកដែលមានសុបិនលោក Donald Trump មហាស្ថាបនិកអចលនទ្រព្យរបស់សហរដ្ឋអាមេរិកបានពោលថាវាជារឿងសំខាន់ណាស់ដែលយើងត្រូវមានសុបិនពីព្រោះសុបិនអាចជំរុញឲ្យយើងធ្វើអ្វីៗបានច្រើនជាងសមត្ថភាពដែលយើងមានកាលណាបើគ្មានសុបិនអ្នកគ្រាន់តែជាមនុស្សធម្មតាម្នាក់ប៉ុណ្ណោះហើយសមត្ថភាពរបស់អ្នកគឺទន់ខ្សោយនឹងមិនអាចធ្វើអ្វីកើតឡើងនោះទេប៉ុន្តែនៅពេលដែលអ្នកមានសុបិននោះសមត្ថភាពរបស់អ្នកនឹងកើនឡើងលើសពីអ្វីដែលអ្នកធ្លាប់បានធ្វើពីមុនមកលោក Robert T. Kiyosaki អ្នកនិពន្ធសភោដល់ល្បីល្បាញមានចំណងជើងថាឪពុកអ្នកមានឪពុកអ្នកក្រ Rich Dad and Poor Dad ក៏បានពោលឡើងថាសុបិននឹងជំរុញឲ្យមនុស្សមានសមត្ថភាពខ្ពស់លើសពីអ្វីដែលពួកគេអាចឈុំទៅដល់សុបិនគឺជាអ្នកបង្កើតសមត្ថភាពមិនមែនសមត្ថភាពជាអ្នកបង្កើតសុបិននោះទេទោះជាយើងមិនទាន់មានសមត្ថភាពអ្វីក៏ដោយចុះឲ្យតែយើងមានសុបិននោះយើងនឹងផ្ដល់បានសមត្ថភាពមកតាមក្រោយពិតមែនហើយមនុស្សយើងមិនដែលមានសុបិនអាក្រក់ទេមនុស្សតែងតែប្រាថ្នាចង់បានអ្វីដែលល្អប្រសើរខ្ពង់ខ្ពស់ដូចជាខ្ញុំប្រាថ្នាចង់ខ្លាយទៅជាវិស្វករខ្ញុំចង់ក្លាយទៅជាវិជ្ជបណ្ឌិតខ្ញុំចង់ក្លាយទៅជានាយករដ្ឋមន្ត្រីខ្ញុំចង់ក្លាយទៅជាប្រធានាធិបតីខ្ញុំចង់ក្លាយទៅជាកំពូលអ្នកច្នៃប្រឌិតខ្ញុំចង់ក្លាយទៅជាអ្នកវិទ្យាសាស្ត្រខ្ញុំចង់ក្លាយទៅជាមហាសេដ្ឋីខ្ញុំចង់ក្លាយទៅជាអ្នកជំនួញដែលមានប្រជាប្រិយភាព